នៅពេលលំបាកត្រូវចេះជួយដោះវិចារគ្នារីឯចំណងជើងព្រះបន្ទូលថ្ងៃនេះខ្ញុំឲ្យចំណងជើងថាបន្ទុកគ្រួសារអរគុណសូមជម្រាបសួរចាស់ពុករដ្ឋស្រីហើយនឹងជម្រាបសួរមួយនៅក្នុងស្រឡាញ់ក្នុងប្រគុណនៃព្រះហើយក៏សូមជម្រាបសួរបងប្អូនដែលចូលទស្សនា account Facebook របស់ខ្ញុំផងដែរសូមព្រះដែលមានជនរស់បានប្រទានពរដល់បងប្អូនគ្រប់គ្នាអរគុណណាស់ថ្ងៃនេះជាថ្ងៃថ្មីដែលខ្ញុំតែងតែលើសូមបងប្អូនជាច្រើនលោកតែងនិយាយថាសូមឲ្យខែថ្មីថ្ងៃថ្មីកុំឲ្យដូចថ្ងៃចាស់ខែចាស់មែនទេយើងតែងតែចង់បានចឹងណោះហើយខ្ញុំក៏បានឃើញបងប្អូនជាច្រើនដែលគាត់ទៅសេ caption នៅពេលដែលគាត់ឈឺនៅពេលដែលគាត់ឈឺតើគាត់ទៅសេយ៉ាងម៉េចអត់គាត់ទៅសេថានៅពេលដែលគាត់ឈឺទើបគាត់ដឹងថាសុខភាពសំខាន់អញ្ចឹងមែនអត់ជាទូទៅហ្នឹងហើយជាទូទៅនៅពេលដែលយើងអត់ទាន់ឈឺយើងអត់ដឹងថាសុខភាពនោះវាសំខាន់មិនទេក៏ប៉ុន្តែនៅពេលដែលយើងចាប់ដើមឈឺបាទយើងដឹងថាសុខភាពពិតជាសំខាន់នេះគឺជារឿងពិតដែលចាស់ពីដើមលោកតែនិយាយអត់ខុសទេលោកថាស្រឡាញ់ខ្លួនឲ្យស្ងួនចំណីហើយយើងឮពាក្យហ្នឹងយើងតែនិយាយថាឲ្យស្ងួនអ្ហ្មិចក៏កំពុងតែក្លៀនឃើញទេឲ្យស្ងួនអ្ហ្មិចក៏កំពុងតែហេវបាទពេលខ្លះយើងយកអាទិដ្ឋភាពផ្សេងមកប្រៀបធៀបថាគេគាត់ប៉ុណ្ណាគេមិនដឹងតមកអាឯងទៅតែប៉ុណ្ណឹងទៅរត់តមរបស់យកអីទៅដាក់ទៅឆ្ងាញ់រឿងពិតបងប្អូនណារឿងពិតមានអ្នកណាជំទាស់ឲ្យរឿងពិតក៏ប៉ុន្តែនៅពេលដែលមានបញ្ហាអ្នកណាជាអ្នកមានបញ្ហាគឺយើងបាទគឺយើងអញ្ចឹងកន្លែងនេះក៏គួរគិតពិចារណាដែរថ្ងៃនេះខ្ញុំដាក់រព័តមកជាមួយនៃចិត្តខ្លួនដោយសារតែពេលច្រៀងកុមារនេះក៏ឡើងច្រៀងឡើងលេចកើតជើងត្បូងទៅយើងយកព័ត៌នេះមកគម្រាមគាត់មែនទេខ្ញុំធ្វើនេះគឺតាមសុភាសិតទេណាបាទអត់ពីសុភាសិតប្រាប់ច្បាស់ហ្នឹងបើស្រឡាញ់កូនណាត្រូវវេចោលវាដល់រំពាត់បាទដល់រំពាត់អញ្ចឹងបងប្អូនឃើញនៅចំពោះមុខហើយមែនទេពេលដែលខ្ញុំអត់មានរវីរវល់ជាមួយគាត់សួរថាពួកគេមិនទៅជ្រុលលេខបាយពុះតែគាត់និយមគាត់មកត្រង់ភ្លឹងបាទត្រង់ភ្លឹងហើយឡើងតែម្ដងអញ្ចឹងមកថាបងប្អូនជាទីស្រឡាញ់លោកឪពុកអ្នកម្ដាយពីច្រើនគឺតែងតែអប់រំដាស់តឿនពេលខ្លះលោកប្រើពាក្យសម្ដីពេលខ្លះលោកប្រើរំពាត់ជាទីអីគេក្រៅរំលឹកដល់ពួកគេមិនមែនមានចេតនាចង់សម្លាប់ឬក៏ធ្វើបាបពួកគេឡើយអរគុណអញ្ចឹងថ្ងៃនេះជាថ្មីម្ដងទៀតដែលចូលមកក្នុងប្រវត្តិមានព្រះអង្គខ្ញុំក៏មានពាក្យលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាជាដំបូងខ្ញុំចង់លើកទឹកចិត្តថាពិតណាស់ទ្រព្យអាចសម្រាលយើងពេលមានទុក្ខហើយព្រះទ្រង់សុគតដើម្បីសងជីវិតមកដល់ពេលនេះក្តីសុខរបស់យើងក្នុងក្រុមគ្រួសារមិនមែនកើតឡើងដោយព្រោះតែលុយមកមុខជឿទេវាជារឿងពិតពេលខ្លះយើងមានទ្រព្យច្រើនមិនប្រកាសថាធ្វើឲ្យយើងសុខចិត្តទេយើងមានអ្វីគ្រប់យ៉ាងមិនប្រកាសធ្វើឲ្យយើងរីករាយនៅក្នុងចិត្តទេពេលខ្លះយើងគ្មានអ្វីទាំងអស់ប៉ុន្តែជីវិតយើងរស់នៅហាក់បីដូចជាបានទទួលភាពកក់ក្ដៅណាមួយដែលកើតឡើងនៅក្នុងក្រុមគ្រួសាររបស់យើងទាំងអស់គ្នានោះគឺជាការដែលយល់ចិត្តចេះជួយទរៈគ្នាចេះសម្រាលគ្នាចេះអត់ទោសឲ្យគ្នាពីគ្នានិងគ្នាទៅវិញទៅមកចឹងហើយបានជាខ្ញុំចេះតែនៅពេលដែលខ្ញុំរៀបចំសង្គមដល់បងប្អូនពួកជំនុំខ្ញុំតែងតែប្រាប់ពួកលោកខ្ញុំតែងតែបញ្យល់ប្រាប់ពួកលោកតួអ្នកទៅសូមពោពីណាក៏ដោយចុះអ្នកណាដែលពូកែជូនពោអ្នកខ្លាំងប៉ុណ្ណាក៏ដោយសំខាន់ជាងគេគឺស្ថិតទៅលើអ្នកទាំងពីរបាទនេះគឺសំខាន់ជាងគេគឺស្ថិតទៅលើអ្នកទាំងពីរបើអ្នកទាំងពីរស្គាល់តម្លៃគ្នាស្ដាប់បន្តណាបើអ្នកទាំងពីរស្គាល់តម្លៃគ្នាអ្នកទាំងពីរស្គាល់ក្រុមគ្រួសារខ្លួនឯងហើយអ្នកទាំងពីរស្គាល់ព្រះគុណរបស់ព្រះរស់នៅជាមួយគ្នាដោយសុខសាន្តអ្នកទាំងពីរគឺជាមនុស្សដែលមានពរហើយព្រះទេដែលជាអ្នកឲ្យពរអ្នកទាំងអស់គ្នាខ្ញុំតែងតែលើបងប្អូនជាច្រើនលោកមានប្រសាសន៍ថាគ្រូនេះបកកែអ្នកនេះបកកែអ្នកនោះបកកែបងប្អូនហើយខ្ញុំលើកទឹកចិត្តចំណុចនេះហើយដែលឪពុកម្ដាយពីច្រើនជំរុញឲ្យកូនខំប្រឹងរៀនដោយសារអីព្រោះលោកគិតថាលោកមិនបកកែតោះនេះព្រោះអ្វីដែលលោកបកកែគឺលោកបកកែត្រឹមបានមើលការខុសត្រូវនៅក្នុងផ្ទះសម្បែងគុតគង់សម្រាប់ជីវិតនៃការរស់នៅឲ្យសមស្របនៅក្នុងចំណោមការមួយដែលគ្រួសារត្រូវទទួលខុសត្រូវតែឲ្យបកកែដូចគេសមត្ថភាពដូចគេលោកត្រូវជាមួយទេអញ្ចឹងហើយបានលោកចេះតែជំរុញឲ្យខំប្រឹងព្រោះនឹកថាអនាគតទៅមិនចង់ឲ្យជីវិតពួកគេដូចជាពួកលោកដែលរស់នៅក្នុងភាពលំបាកនោះទេជាពិសេសគឺអវិជ្ជាខ្ញុំនិយាយកន្លែងនេះសូមការអភ័យទោសសម្រាប់លោកឪពុកអ្នកម្ដាយគ្រប់រូបដែលខ្ញុំដឹងថាលោកអត់មានចំណេះដឹងគ្រប់គ្រាន់ក៏ប៉ុន្តែនៅពេលដែលប្រាប់កូនបដៅកូនអប់រំកូនគេតែនិយាយថាម៉េចជំនាន់មកឯងជំនាន់ប៉ាឯងហួសហើយឃើញទេជំនាន់ខ្ញុំនេះវាទំនើបបែបនេះបែបនោះខ្ញុំជឿថាពាក្យសម្ដីអស់នេះគឺធ្វើឲ្យលោកមានការជឿចាប់ខ្លាំងណាស់
bà chú chắc bên đâyខ្ញុំផ្ទាល់ជាមួយនឹងម្ដាយខ្ញុំអត់ខ្ញុំដឹងបាទជាមួយម្ដាយខ្ញុំអត់ខ្ញុំដឹងដូចខ្ញុំធ្លាប់ជម្រាបជូនយកឡើងខ្ញុំត្រូវអានមេរៀនខ្លួនឯងទុកស្អែកខ្ញុំត្រូវទៅរៀនហើយបន្ទាប់មកត្រូវជួយបង្រៀនគាត់បាទត្រូវជួយបង្រៀនគាត់ខ្លួនឯងជួយបង្រៀនម៉ែផងមកកូនហើយខ្ញុំចេះតែឆ្ងល់ថាទេគាត់អាយុប៉ុណ្ណឹងហើយហេតុអីបានជាគាត់នៅចង់ចេះទៀតហ៎ចឹងបានថាការរៀនមិនចេះចប់ទេណាបងប្អូននៅពេលមួយដែលឪពុកម្ដាយប្រាប់ថាប្រយ័ត្នយើងថាខ្លាចអីប្រយ័ត្នយើងថាខ្លាចអីដោយសារអីយើងអាចទៅរួចយើងអាចធ្វើបានក៏ប៉ុន្តែនៅចំណុចមួយមកដល់យើងសម័យឃើញពាក្យប្រយ័ត្នរបស់គាត់ពីពិតគាត់មានចេតនាចង់បានអីពីយើងសោះគឺគាត់ជាអ្នកការពារយើងវិញទេនេះគឺជារឿងពិតចឹងបានខ្ញុំសំណោះទឹកចិត្តឪពុកម្ដាយពេលខ្លះខ្ញុំដឹងថាលោកឈឺចាប់នេះព្រោះខ្ញុំឲ្យចំណងជើងបន្ទុកគ្រួសារយើងអត់ដឹងនេះមែនទេដឹងតែទាដឹងតែសុំលោកឲ្យល្អលោកមិនឲ្យអាក្រក់មែនទេលោកឲ្យមកយើងសប្បាយចិត្តបែបនេះឬបែបនោះដល់លោកមិនឲ្យទៅយើងរហូតមិនថាបងប្អូនថាខ្ញុំទេយើងធ្លាប់និស័យជាក្មេងយើងធ្លាប់ដឹងពេលខ្លះយើងតតាំងជាមួយគាត់ដោយសារអីព្រោះមិនបានដូចចិត្តយើងធ្លាប់អីទៅគោះបោះបោកជាមួយលោកវិញមែនទេអត់ដូចចិត្តយើងនោះយើងចង់ចេះយើងចង់ចុះដល់លោកមិនប្រកយើងបែរទៅជាគោះបោះបោកជាមួយលោកពាក្យសម្ដីដែលយើងនិយាយជាមួយលោកដូចខ្ញុំធ្លាប់ជំរាបជូនថាពេលខ្លះมันស្មើនឹងនិយាយជាមួយនឹងមិត្តភក្តិយើងទេបាទអត់មានតម្លៃស្មើនឹងមិត្តភក្តិយើងទេអញ្ចឹងហើយបានពេលខ្លះអង្គុយគិតណាអង្គុយគិតខ្ញុំឃើញបងប្អូនមួយចំនួនដែលគេនៅមានបណ្ដាចាស់ចាស់ណាគេលេងជាមួយគេបាច់ពណ៌គេថើបផ្ងាថើបពណ៌អញ្ចឹងគេលេងជាមួយបណ្ដាគេចុះបាយចុះអីខ្ញុំមើលគឺខ្ញុំទឹកភ្នែកបាទមើលគឺខ្ញុំទឹកភ្នែកហើយខ្ញុំចូលខមមិនដាក់គេខ្ញុំចូលខមមិនដាក់គេខ្ញុំថាល្អហើយដែលក្មួយឬបងប្អូននៅមានបណ្ដាក្រនលោលេងធ្វើមិនខែកងគាត់ទៅនេះតែខ្ញុំលើកទឹកចិត្តអញ្ចឹងថ្ងៃនេះតេតតទៅនឹងបន្ទុកគ្រួសារតើអ្នកណាដែលរែកគុណច្រើនជាងគេឃើញអត់អ្នកណាដែលរែកគុណជំនួសយើងចឹងបាទខ្ញុំផ្ញើឲ្យខ្ញុំខុសព្រឹកមិញណាអ្នកណាដែលរែកគុណជាមួយយើងគឺលោកឪពុកម្ដាយយើងទោះបីដឹងថាយើងអាក្រក់មែនទេទោះបីដឹងថាយើងយ៉ាងម៉េចក៏ដោយក៏លោកនៅតែមានចេតនាមើលការខុសត្រូវយើងក៏ប៉ុន្តែនៅក្នុងនោះខ្ញុំក៏បានការ feedback ពីកូនមួយចំនួនតែលោកបាននិយាយថាលោកឪពុកម្ដាយរបស់គាត់អត់ដូចអ្វីដែលលោកគ្រូមានប្រសាទទេហើយខ្ញុំគ្មានចេតនាប្រឆាំងខុសជាមួយនឹងបងប្អូនទេព្រោះធាតុពិតជាក់ស្ដែងគឺបងប្អូនជាអ្នកទទួលនៅក្នុងគ្រួសារនីមួយៗមែនទេខ្ញុំបាននិយាយឲ្យចានក្នុងរាវហើយកុំគិតស្មានថានៅក្នុងក្រុមគ្រួសារមិនដែលឈ្មោះតបតែគ្នាឬមិនដែលមានបញ្ហាជាមួយគ្នាកុំជឿចានក្នុងរាវខ្ញុំនិយាយឲ្យនិយាយទៀតចានក្នុងរាវទី1ទី2លទ្ធផលសាច់ឈាមក្នុងនាមយើងជាមនុស្សមានបាបគ្មានអ្នកណាល្អយ៉ាងទាំងអស់ដែលកើតឡើងក្នុងជីវិតយើងទាំងអស់គ្នាខ្ញុំបាននិយាយឲ្យនិយាយទៀតសម្រាប់វិស័យសាច់ឈាមរបស់យើងឪពុកម្ដាយផងយើងមិនស្ដាប់ចុះចំណងម្នាក់ដទៃតើយើងស្ដាប់យ៉ាងម៉េចគិតមើលចំណុចនេះឯងដែលពិបាកហើយខ្ញុំនិយាយនេះមិនមានចេតនាថាខ្ញុំនិយាយយើងល្អទៅខ្លួនឯងមែនទេខ្ញុំក៏ធ្លាប់ខុសដែរប៉ុន្តែយើងរៀនជាមួយគ្នាគ្មានអ្នកណាកើតមកជាឯងដឹងឯងទេមែនទេអញ្ចឹងហើយបានជាឪពុកម្ដាយទៀតច្រើនទៀតសុខចិត្តយកគាត់ដើម្បីគម្រាមកូនសួរតែគម្រាមធ្វើអីចង់សម្រាប់គេមែនអត់ទេពេលដែលគេនៅទូចណោះពេលដែលគេនៅទូចខ្ញុំធ្លាប់ពន្យល់ចាស់ពេលនៅទូចឪពុកម្ដាយជាអ្នកបញ្ចុះបាយគេមែនអត់ព្រោះខ្លាចអីព្រោះដឹងថាគេអត់ដឹងតែកម្មរបៀបមិនគេញ៉ាំមិនគេអត់ដឹងទេអញ្ចឹងឪពុកម្ដាយជាអ្នកបញ្ចុះប៉ុន្តែក្រោយពេលដែលគេចាប់ដើមចេះកម្មញ៉ាំខ្លួនឯងនេះបាទពេលដែលគេចេះកម្មញ៉ាំខ្លួនឯងគេដួសប្រពន្ធឯងវិញចានទាំងអស់ចឹងមកអស់ប្រាប់ហ្នឹងណាកូនកុំឲ្យដួសអញ្ចឹងឲ្យបរៀនទេកូនកុំឲ្យដួសអញ្ចឹងកូនដួសអញ្ចឹងបែបនេះបើមិនអញ្ចឹងនេះដូចប្រពន្ធគេដៃយើងចេញមែនអត់គេចង់ដួសខ្លួនគេណាដល់ពេលប្រពន្ធណែដល់ពេលប្រពន្ធនេះចំណុចហ្នឹងដែលជាចំណុចខ្វះខាតរបស់លោកឪពុកម្ដាយអាចចំណុចហ្នឹងដែលខ្ញុំខ្លាចបំផុតពេលកូនធ្វើខុសអត់វាយអត់ស្ដីអត់ថាទេចាត់ទុកថាកូននៅក្មេងស្អែកឡើងវាធ្វើអញ្ចឹងទៀតខាងស្អែកឡើងវាធ្វើអញ្ចឹងទៀតវាធ្វើរហូតព្រោះវាទៅអីទេរហូតដល់ទៅទម្លាប់វាធ្វើខុសម្ដងបងប្អូនវាយវាមកបាច់ឲ្យវាឈឺបន្តិចពេលវាថ្ងៃក្រោយវាញ៉ាំទៀតវាចង់ធ្វើអញ្ចឹងវានឹកឃើញថ្ងៃមុនមកអញវាយឃើញទេនេះហៅថាការបង្រៀននេះហៅថាការអប់រំនេះហៅថាការទូន្មាននេះហៅថាការរៀបរៀងមិនមែនប្រឆាំងទោសជាមួយគេទេព្រោះចង់បំផ្លាស់បំប្រែអ្វីដែលជាកំហុសរបស់ពួកគេដែលមានខ្ញុំជឿតែបងប្អូនទាំងខ្ញុំយើងខុសធ្ងន់ណា
ខុសធ្ងន់មែនទេពាក្យមួយដែលយើងខុសធ្ងន់ទាំងអស់គ្នាអាណិតគេមិនចង់ឲ្យគេដូចយើងឃើញអត់យើងវាធ្លាប់លំបាកគេមិនធ្លាប់ឆ្លងកាត់ការលំបាកទេប៉ុន្តែមានដឹងអត់មានដឹងទៀតចុងក្រោយបងប្អូននិយាយមិនអត់បើមិនស្ដាប់អសរុតិបងប្អូនណាបើមិនស្ដាប់គេមើលអញងាប់បាត់ទៅឯងជាអ្នកហែលណាហើយសួរថានៅពេលដែលគ្នាហែលគ្នាដឹងអីបើយើងនៅទូយើងមិនដែលបង្រៀនគេផងហ្នឹងឃើញទេអញ្ចឹងហើយបានខ្ញុំមើលឯកសារមួយដែលកូនជនជាតិម្នាក់ដែលវាខ្លាយទៅជាឃាតករនិងជាចោរដល់សាហាវលទ្ធផលចុងក្រោយដែលគេយកទៅកាត់ទោសគេឲ្យពេលចុងក្រោយវាមួយឲ្យវាថាតើវាមានសំណុំពរអីមុននឹងគេកាត់ទោសហ្នឹងអញ្ចឹងណាអញ្ចឹងវាថាវាសុំជួបឪពុកម្ដាយវាតែសុំជួបម្ដាយវាហើយទេបានសុំជួបម្ដាយព្រោះវានិយាយថាខ្ញុំនឹងសួរម្ដាយខ្ញុំអីបានជាមិនប្រាប់ខ្ញុំឲ្យដឹងថាការលួចគេនេះវាខុសនេះកូននិយាយចេះរហូតដល់កូនទៅប្លន់ធនាគារប្លន់អីយកលុយគេចឹងណាវាទៅពុះដៃវាធ្លាប់រហូតជាងទៅដល់ចុងក្រោយមុនគេកាត់ទោសមហាជីវិតសរុបរត់ទៅទៅថ្ងៃនេះចឹងថាហេតុអីបានជាមិនប្រាប់ខ្ញុំពីកំហុសដែលខ្ញុំមានចឹងបានថាបងប្អូនជំលឹកចិត្តបងប្អូនទាំងអស់គ្នាក្នុងប្រវត្តិមានរបស់ព្រះបងប្រាប់យើងឲ្យយើងដាស់តឿនក្រានរំលឹកគ្នាពីព្រោះអីការពារកុំឲ្យយើងខំខ្លួនពីព្រោះអីគេព្រះជាអ្នកដកយើងចេញមកពីអំណាចនៃវិញ្ញាណអាក្រក់អញ្ចឹងហីព្រះជាអ្នកដកយើងចេញពីមារសត្រូវរបស់យើងមកអញ្ចឹងឲ្យយើងដើរក្នុងផ្លូវមួយដែលហៅថាព្រះជាអ្នកដឹកនាំអញ្ចឹងបើសិនជាយើងអត់បានប្រយ័ត្នខ្លួនទេវានឹងឯងជាអ្នកជានាំយើងយកត្រឡប់ទៅវិញអញ្ចឹងមិនខុសពីកូននៅក្នុងក្រុមគ្រួសារទេនៅពេលដែលឪពុកម្ដាយអប់រំនៅពេលដែលឪពុកម្ដាយនិយាយថាច្រើនហុញគ្រាន់បែបនេះឬបែបនោះដល់ពេលលទ្ធផលចុងក្រោយបន្ទុកនោះធ្លាក់ទៅលើអ្នកណាធ្លាក់ទៅលើពួកគេជាអ្នកអស្រ័យដល់ពេលធ្លាក់ទៅលើពួកគេជាអ្នកអស្រ័យចាប់ដើមពេលហ្នឹងឯងបន្ទោសហើយមកពីចេះមកពីចុះមកពីបែបនេះមកពីបែបនោះមិនខុសពីជីវិតយើងរាល់ថ្ងៃទេឥឡូវមើលថ្ងៃនេះបងប្អូនមើលប្រាប់ខ្លួនថ្ងៃនេះដែលខ្ញុំឲ្យអត្ថបទពិចារណាជាមួយគ្នាថាម៉េចនៅពេលលំបាកត្រូវចេះជួយដោះស្រាយគ្នាមនុស្សគ្រប់រូបតើប្រហែលអ្នកដែលខំប្រឹងដើម្បីជួយគេឲ្យអស់ពីខ្លួនមានទេអត់ខ្ញុំក៏អត់ដូចគ្នាអ្វីដែលយើងសម្លឹងគុតគុំក្រុមគ្រួសារយើងមែនទេបំពេញក្រុមគ្រួសារយើងជាមានកុំឲ្យមានការខ្វះខាតចុះបើសិនជាយើងត្រូវលះបង់ឲ្យគេទាំងអស់សំណួរសួរថាយើងអាចទៅមួយទេនេះមើលព្រះបន្ទូលថ្ងៃនេះមើលព្រះបន្ទូលថ្ងៃនេះឃើញទេនៅពេលដែលមនុស្សជាច្រើនដើរតាមប្រងឡើងខកពេលដល់សិស្សឃើញអូមនុស្សច្រើនណាស់បងថាម៉េចអូអាណិតពួកគេណាមើលណាដាច់បាយដាច់ទឹកអស់ហ្នឹងគេមកតាមពួកយើងអញ្ចឹងយើងធ្វើម៉េចទៅទន្ទឹមនឹងការអាណិតគេអ្នកជំងឺទាំងប៉ុន្មានដែលមកជាមួយនឹងព្រះអង្គហ្នឹងព្រះអង្គប្រាប់គេឲ្យជាទាំងអស់ហើយដល់ពេលជាហើយពួកគេអត់ទាន់បានទៅណាទេព្រោះនៅតែអំណងសុបាយដាច់បាយដាច់ទឹកកលែងគ្នាណាអញ្ចឹងដល់ព្រះអង្គឃើញគេទទួលអាណិតក៏ប្រាប់ពួកសិស្សហើយពួកសិស្សឆ្លើយភ្លាមឆ្លើយថាម៉េចអូឲ្យគេទៅវិញទៅមនុស្សច្រើនណាស់ដើម្បីឲ្យគេទៅរត់ទិញអាហារចំណីតាមតែស្រុកតែពុំឲ្យលឿនមកនេះហូបទៅយើងគ្មានអីឲ្យគេហូបទេដល់ព្រះអង្គឆ្លើយផុយឲ្យគេហូបផងទៅខឹងអត់ធ្លាប់ទេធ្លាប់តែផ្ទះយើងមានបាយតែម្ចាស់មានម្ហូបតែម្ចាស់សម្រាប់ទុកជុំគ្នាប្តីប្រពន្ធពេលភ្ញៀវមកលេងផ្ទះប្តីស្រែកអូមិនគេអាចមកហើយវើយទៅយកម្ហូបហ៎គេទៅអាម្ចាស់ណាទុកផ្ទះសម្រាប់ជុំគ្នាខ្លួនឯងសោះហ្នឹងមិនអត់បងប្អូនអញ្ចឹងណាទៅអស់ហ្នឹងអានេះមានរឿងពិតទេណាមិនតែទីស្រឡាញ់អត់รู้ណាយើងមើលអញ្ចឹងណាប៉ុន្តែមើលខ្លួនឯងគ្មានអ្នកណាសុំលះបង់ខ្លួនឯងទេណាបងប្អូនអញ្ចឹងហើយបានជានៅពេលនេះសំណួរសួរថាតើព្រះអង្គមិនជ្រាបថាពួកសិស្សមានប្រមាណទេឬអីហើយព្រះអង្គមិនជ្រាបថាមនុស្សជាច្រើនទេណាតើយើងត្រូវពុតពុកមិនឲ្យគេជួយគេបានអត់ហេបងអត់បានសួរទេឃើញទៅបងបាននិយាយថាឲ្យគេហូបផងទៅហើយតែចឹងពួកសិស្សថាមិនអត់ឲ្យហូបមិនឥឡូវនេះបើសរុបចុងក្រោយនេះរបស់អ្នកសល់មានអីគេមានតែនំប៉័ង5និងត្រី2នេះតែឲ្យគេហូបមិនដល់ចឹងបងអត់មានគេទៅច្រើនមែនទេមកហៅគេមកខ្ញុំបងប្អូនស្ដាប់ឲ្យយកចិត្តទុកដាក់ព្រះបន្ទូលភាគច្រើនគឺព្រះអង្គប្រើន័យធៀបដើម្បីឲ្យបងប្អូនយកទៅគិតពិចារណាជាមួយនឹងព្រះបន្ទូលដើម្បីឲ្យបងប្អូនយកទៅគិតពីសេចក្តីជំនឿស្ដាប់ឲ្យទាន់ណាខ្ញុំបាននិយាយហើយថាមនុស្សធ្វើមិនបានតែព្រះអង្គធ្វើបានទាំងអស់ដូច្នេះព្រះអង្គក៏សាកល្បងចិត្តយើងដូចគ្នាតើចិត្តយើងក្នុងនាមជាកូនរបស់ព្រះអង្គតើយើងស្រឡាញ់ព្រះអង្គទេយើងចង់ចូលរួមក្នុងពរនៃកិច្ចព្រះអង្គទេព្រោះព្រះអង្គសពហាទីអីគេឲ្យយើងចាញ់ទៀតដល់អ្នកដែរអត់ឃើញអត់ទ្រព្យយើងមាន
ប៉ុន្តែព្រះអង្គមិនមែនមានន័យថាឲ្យយើងលក់ផ្ទះសម្បែងយកប្រពន្ធយើងទៅចែកដល់អ្នកត្រូវឲ្យអស់អត់ពីខ្លួនឯងមិនមែនទេគឺព្រះអង្គសពប្រហារទេឲ្យយើងធ្វើចែករំលែកដល់ក្តីស្រឡាញ់អញ្ចឹងហើយបានជាថ្ងៃនេះក្រោយពេលដែលព្រះអង្គហៅគាត់នៅលើសូនរំកាំង5ត្រី2យកនេះមកឃើញទេហៅសើយកនេះមកទៅឥឡូវទៅប្រាប់ឲ្យបងប្អូនទាំងអស់នាំគ្នាអង្គុយទៅរៀបជួរទៅប្រាប់ណាឲ្យអង្គុយទៅរៀបជួរទៅដើម្បីឲ្យយកអាហារនេះទៅឲ្យពួកគេយកទៅដល់ព្រះអង្គពឹបអត់ខុសពីយើងទេបងប្អូនអត់ខុសពីអីសូម្បីតែបន្តិចពេលយើងមុនពេលដែលយើងមានព្រះអង្គជាអ្នកដឹកនាំជីវិតយើងអ្វីគ្រប់យ៉ាងយើងត្រូវការឲ្យព្រះអង្គជួយក៏ប៉ុន្តែនៅពេលដែលព្រះអង្គជួយហើយបែរជាចង់បន្ថែមបើព្រះអង្គមិនថែមខ្ញុំមិនធ្វើនេះចិត្តរបស់យើងគឺអញ្ចឹងសាច់ឈាមគឺដូចគ្នាអត់ខុសពីនេះបងប្អូនមើលខ្លួនឯងឲ្យទៅអង្គុយរៀបជួរនេះអង្គុយសួរថាមានដឹងថាព្រះអង្គទៅធ្វើមិនអត់អញ្ចឹងហើយបានខ្ញុំនឹកចាំម្ដាយខ្ញុំបាទខ្ចីគេមកជីសងគេមកត្រឡឹងខ្ញុំនឹកចាំចូលអត់ភ្លេចទេចូលអត់ភ្លេចទេពេលបានលុយសងគេវិញណានាំគ្នាអង្គុយមើលឲ្យយំណាបងប្អូនស្មាយមើលខ្ចីគេមកជីនេះមកជីថាដុំប៉ុណ្នេះចាស់នេះមកជីប៉ុណ្នេះឯនេះហើយដល់ពេលដល់សងគេវិញមកត្រឡឹងនេះសម័យមើលកាន់នេះហើយនាំគ្នាអង្គុយយំ3អ្នកម៉ែកូនតែសុខចិត្តណាម្ដាយខ្ញុំគាត់ប្រើពាក្យប្រមាថណាតែគាត់ថាមិនអត់ដល់រាល់ការជីវិតយើងនៅរស់កូនទ្របយើងអាចរកបានខំប្រឹងទៅទាំងដឹងតែខ្លួនឯងអត់ដឹងទៅធ្វើអីកើតចឹងបានថានេះខ្ញុំឲ្យចំណងជើងបន្ទប់គ្រួសារនេះថ្ងៃនេះខ្ញុំក៏ចង់ប្រាប់បងប្អូនឲ្យដឹងដូចគ្នាតើបងប្អូនទទួលស្គាល់ខ្លួនឯងថាជាកម្មសិទ្ធិរបស់ព្រះអង្គជាកូនរបស់ព្រះអង្គហើយនៅបើសិនជាបងប្អូនដឹងថាខ្លួនឯងជាកម្មសិទ្ធិរបស់ព្រះអង្គហើយត្រូវគិតពិចារណាខ្ញុំអត់ចង់ស្រែកប្រើបងប្អូនថានេះអ្នកក៏ធ្វើនេះអ្នកខធ្វើនេះខ្ញុំអត់ចង់អញ្ចឹងទេអ្វីដែលសំខាន់មិនហៅថាបន្ទប់គ្រួសារយើងចេះជួយសម្រាលគ្នាអានឹងបានហៅថាគ្រួសារសិក្សាទៅបានហើយរឹងមាំទៀតអានេះគឺអញ្ចឹងហើយបានជាខ្ញុំអធិដ្ឋានសូមព្រះតាក់ទងទៅនឹងដែលរៀបចំសិក្ខាសាលាយើងនៅថ្ងៃ9នេះគឺកើតចេញពីកម្លាំងចិត្តរបស់បងប្អូនកម្លាំងកាយកម្លាំងចិត្តរបស់បងប្អូនដោយក្តីស្រឡាញ់នៅក្នុងប្រពន្ធរបស់ព្រះព្រោះខ្ញុំចង់ឃើញការរួមរបស់បងប្អូនរឹងមាំនៅក្នុងប្រវត្តិមានព្រះអញ្ចឹងហើយបានជាថ្ងៃនេះខ្ញុំឲ្យចំណងជើងព្រះបន្ទូលថាបន្ទប់គ្រួសារតើតាក់ទងទៅនឹងបន្ទប់គ្រួសារអ្នកណាជាអ្នកដោះស្រាយខ្ញុំដឹងថាលោកឪពុកអ្នកម្ដាយក៏ជាអ្នកទទួលខុសត្រូវឲ្យដោះស្រាយមែនទេប៉ុន្តែសូមឲ្យពួកលោកមានកម្លាំងផងមានកម្លាំងយ៉ាងម៉េចសម័យមើលខ្លួនឯងយើងប្រឹងតែឪពុកម្ដាយតែកូនគ្មាននឹងខ្យល់អីសោះសំណួរសួរថាសប្បាយចិត្តប្រឹងអត់មែនទេធ្លាប់មានចិត្តអត់ប្រឹងធ្វើអីទៀតដើម្បីអ្នកណាបើគ្មានប្រយោជន៍អីក៏សោះគ្មានណាគេជួយយើងផងយើងនិយាយចឹងណាចឹងថ្ងៃនេះខ្ញុំចង់លើកទឹកចិត្តបងប្អូនទាំងអស់គ្នាសូមមើលចឹងក្រោយពេលព្រះអង្គយកនំប៉័ងហើយនឹងត្រីនោះមកព្រះអង្គអរប្រគុណព្រះអង្គហើយព្រះអង្គចាប់ផ្ដើមហៅពួកសិស្សថានេះមកយកឲ្យពួកគេទៅតើមកដល់ពេលហ្នឹងតើពួកសិស្សទៅសួរព្រះអង្គថាបងឯងធ្វើម៉េចហ្នឹងមកឃើញទេបងឯងធ្វើម៉េចហ្នឹងបាននំប៉័ងត្រីច្រើនម្ល៉េះខ្ញុំយកទៅឲ្យតែ5តាហើយត្រីតែ2តាហើយចូលមកក៏ច្រើនដែរមិនខុសពីបងប្អូនដាក់ដង្វាយថ្វាយព្រះឬក៏ជួយដល់បងប្អូនដែលត្រូវជួយនោះទេយើងមិនមែនជាអ្នកមានទេមែនទេប៉ុន្តែយើងចែករំលែកតែហ្នឹងហើយដែលខ្ញុំចេះតែអធិដ្ឋានសូមព្រះអង្គថាបងហើយសូមព្រះអង្គប្រទានពរបទពីសប្តាហ៍មុនព្រះអង្គប្រាប់អីមែនទេច្បាយណាឬក៏គ្រូណាដែលគេចែកចាយរបស់ល្អដែលចេញពីឃ្លាំងពេញដោយរបស់ល្អដល់អ្នកទាំងអស់គ្នាពីកំណត់ទ្រព្យរបស់គេខ្ញុំគ្មានកំណត់ឲ្យបងប្អូនទេកំណត់ដែលមានគឺក្នុងព្រះបន្ទូលព្រះអង្គទាំងអស់ដូច្នេះអ្វីដែលបងប្អូនអាចស្ដាប់បានគឺស្ដាប់ហើយពិចារណាជាមួយព្រះបន្ទូលខ្ញុំចង់ឲ្យបងប្អូនរឹងមាំយើងមិនមែនជាអ្នកសម្រេចចិត្តជ្រើសរើសព្រះអង្គទេទ្រង់ទេដែលទ្រង់ជ្រើសរើសយើងហើយយើងមិនមែនជាអ្នកស្រឡាញ់ព្រះអង្គទេ
ông tê để trong sàn dư vô bị đang ở chỗ ba bà mất đôi trong tê bom ôn chỉ nhẹ sầm rách bom cho bom được luôn hay hay cái bằng chôm dây chân bru ca sầm rách được bom ôn tai bom ôn đang ba thang pre dư ở ngoài chỉ bom này trong chỉ biết chu bom ôn đang bị tố chứ dư ở trên nhà bay dư ở trên đúng khôngแต่ผู้ประดายืนที่ไหนจำยืนกดปุ่มยืนก็โหบเรียนยืนเอาใจยามไม้กลุ่นไอใจนำไม้กลุ่นไอใจซองกลุ่นไอนึกเอาไว้กลุ่นไอนึกอ๋อคือผู้รู้ที่ไหนของหัดยืนจึงไอ้นี่เพียงก็จ้องลึกไปเจ็ดมองโอนมาเปลี่ยนบ่จ้องอักรุษาสับสานจ้องอักรุษาเมียนสิบใดอมนอดักขาดเตยจะช่วยต่อสายเปลี่ยนนะเตยช่วยต่อสายเปลี่ยนสู้ท่าผู้ประดาครบเมียนเจ็ดอักรุษคือคุณอะไรไอ้ที่ช่วยเราเลยอันอันนั้นเอาครูสร้างคลายนะบางคนนะแต่พอสมัยพูดยืมเชื่อมชื่อท่าเตียงกับพวกมาได้เชื่อมเตียงบางคนตัวนี้สนุกโบคือคอมคือว่าไอ้พวกคอมประเรียนมันปัดความดีพวกมาได้ดีปัดสนุกแห่งหน้าพวกมาได้จีเน็ตรังช่วงมืดไอ้นี่ตามมีเรื่องการล่างเตียตรงจะนังการจงไอ้ตอนมาดูจีจ่าปรำกวนเนี่ยคือสำหรับในเนี่ยไอ้ปรำจูลองบอดกับพี่ปรับหาอดปางในรอบผู้สไลด์หนึ่งคนไม่ดีจังสรุปต้องตามประมาณเดิมให้ไอ้ปางจีนขนมปังปรามถึงไรปีจมไอ้มาดูจางต้องมาเลยจ้องสมได้เลยเปรี้ยบรรทุลสนับไปโทษนะจ้องสมได้เลยเปรี้ยบรรทุลบองโอนจีจุนจีนแน่สาหนากันเรามันสำคัญในจุดโบราณเอาไว้ในสำคัญคือมนุษย์มีบ้าเตยบางแต่ตัวการอัตุเลี้ยงสำอาดแต่ช่วยซองชีวิตคือเดชาพระเยซูแต่ตรงช่วยบองโอนถึงออกมีหายหนึ่งย่อมมันไม่กล้าคอมเปร่งหรือบอกยืนดีคือโดยการสนับของพวกจึงบรรทุกครูซาในปีนี้เอาไว้เติมจีบรรทุกเปรียสอบหาใจเอายืมช่วยบรรทุกดำเนินละอระบบเปรียสตอนนี้ตัดสินใจยืดดำไปไอ้กีบานลือดำเนินละอตามเหตุกองโอนถึงออกมีพร้อมได้ไกลโลเปรียบรรทุกหนึ่งเพื่อการคลองชีวิตเก๋ไอ้นายมุติบาลปากเจ็ดตัวตรงจีองสองรูปเก๋หนึ่งบาลมุติบ้าหาโจนโคทานสูรู้ยืนออกนี่ได้โดยในทรงบองโอนมีสิ่งใดออกนอให้เรื่องม่อมเดินคลองชีวิตบรรทอจะเดียดการได้ยืนเจ็ดช่วยออสเตรเลียนุกคือจีปีแรกหนึ่งตัวในปีมวยแต่บองโอนจับตามตัวสปอร์ตแพ้จี้ครัวสายืนตามไปตัวนะกรมครัวสายืนเอาพวกมาได้ใจยีทำไมกรมครัวสาเราจะช่วยมือการของเรานี่จีเพียงของอ้อยเนี่ยเราตีกี่มืองี้เราครัวสายืนกรมยีจะไม่นอดไม่เนี่ยchân kế cái thằng ban nuôi nghi tại giới nó không của giá bởi dân mà che nuôi nghi kia nuôi nghi vì chỉ được rằng thôi chân sở sự đây mong được ngày đi bận túc trong cru xà bông bông chỉ đi sờ lạnh nè bận túc cru xà ở vùng mà đai chỉ đẹp Australia con taiสำหรับลอตตะคอสักทีมหนึ่งลอตตะคออำเภอบาประบองบองโอนถึงออกนี้เปรี้ยchỉ đẹpลูกบองโอนถึงออกนี้รวยออกเดือดหายบาประบองยืนตระเลียนตอยเปรี้ยโลหัดรุ่งชีวิตរបស់យើងតែត្រូវជាប់ក្នុងក្តីជំនុំជម្រះនៅក្នុងឱកាសជានិច្ចត្រង់បាយជាយកវិជនព្រះអង្គសងជំនួសនគរឋានសួគ៌តែមនុស្សគ្រប់គ្នាផងប្រាថ្នានឹងចង់ចូលតែមិនអាចនឹងចូលបានតែព្រះអង្គបាយជាមកនាំយើងចូលនគរឋានសួគ៌មរតកហើយនឹងជីវិតដែលគ្រប់មនុស្សមិនចង់បាត់បង់ទាល់តែសោះចង់បានលើសជាងអ្វីតែព្រះនឹងត្រៀមទុកឲ្យនៅនគរឋានសួគ៌ជាមួយនឹងព្រះអង្គដូច្នេះនៅថ្ងៃនេះក្នុងនាមបងប្អូនជាកម្មសិទ្ធិរបស់ព្រះអង្គត្រូវចាំថាបងប្អូនគឺជាកូនរបស់ព្រះអង្គបងប្អូនគឺជាក្រុមគ្រួសារតែមួយនាមជាកូនរបស់ព្រះអង្គដូច្នេះពីថ្ងៃនេះទៅរួមសុខរួមទុក្ខជាមួយគ្នានាមជាក្រុមគ្រួសារហើយនាមជាកូនរបស់ព្រះអង្គអរគុណច្រើនជំរាបព្រះបន្ទូលត្រឹមតែប៉ុណ្ណឹងលើកទឹកចិត្តដល់បងប្អូនទាំងអស់គ្នាជួបគ្នាសប្តាហ៍ក្រោយសូមព្រះអរគុណ